ឥឡូវយើងចូលមកកាន់ media generator គឺចាប់ដើមចូលមក media generator នៅក្នុង media generator នេះវាមាន option ជាច្រើនវាមានដូចជា checkable ជា color gradient ជា acrylic roll noise texture ឬក៏ solid color ជាដើមនៅក្នុង option មួយមួយនេះយើងឃើញមានលក្ខណៈខុសគ្នាណានេះយើងអាចសង្កេតតាមរយៈរូបដែលនៅខាងនេះណាហើយចំពោះរូបទាំងនេះគឺយើងអាចយកវាទៅប្រើបាននៅលើtrick របស់យើងគឺគ្រាន់តែយើង click រួចទាញយកទៅដាក់តែម្ដងណាយើងនឹងឃើញនៅពេលដែលយើងទាញយកទៅដាក់ពេលនោះវាមាន property របស់វាកើតឡើងនៅក្នុងហ្នឹងហើយ property របស់វានេះយើងអាចធ្វើការផ្លាស់ប្ដូរពណ៌យើងអាចធ្វើការបង្វិលឬក៏បង្ខិតពណ៌ទៅតាមអ្វីដែលយើងចង់បានណាក្នុងនេះគឺវាមានលេខ1លេខ2លេខ3លេខ1នេះតំណាងឲ្យពណ៌ទឹកបិចនេះលេខ2នេះតំណាងឲ្យពណ៌បៃតងហើយលេខ3តំណាងឲ្យពណ៌ក្រហមអញ្ចឹងក្នុងរង្វង់លេខ1លេខ2លេខ3នេះគឺយើងអាចធ្វើការផ្លាស់ប្ដូរវាបានព្រោះមិនថាយើងចង់ដូរពណ៌ក្រហមយើងគ្រាន់តែ click ទៅលើលេខ3នេះយើងចូលមកធ្វើការកែនៅលើពណ៌នេះបានហើយចំណែក gradient type នេះគឺយើងអាចបដូរនៅប្រភេទរបស់ gradient យើងចង់បានជារង្វង់ជាប្រភេទបន្ទាត់ឬក៏យ៉ាងម៉េចគឺអាស្រ័យទៅលើយើងណាគឺនេះគឺជា property ហើយម្យ៉ាងវិញទៀតនោះអ្វីដែលសំខាន់គឺវាអាចធ្វើ animate បានណាយើងអាចថាដូរពណ៌មុនដំបូងឲ្យវាចាប់ដើមពីពណ៌ក្រហមខាងក្នុងហ្នឹងទៅមកដល់ key នេះយើងឲ្យពណ៌ខាងក្នុងហ្នឹងចេញទៅក្រៅវិញហ្នឹងទៅណាយើងអាច animate បានបាទយើងអាច animate បានហើយចំណែកនៅខាងលើនេះគឺជាទំហំរបស់វាហើយទំហំរបស់វាជាទូទៅយើងត្រូវតែយកទៅតាម project របស់យើងទៅតាមស្តង់ដារប្រជិករបស់យើងហើយចំណែកឯនៅខាងនេះគឺជាពេលវេលាដែលនិយាយរួមគឺជាប្រវែងរបស់ឃ្លីបថាតើយើងយកប្រមាណយើងយក9សេគងឬក៏1នាទីគឺវាអាស្រ័យទៅលើយើងបាទរួចមកយើងបិទវាមកយើង play វាមកណាណាវានឹងមានធ្វើការ animate បែបនេះនេះគឺជាអ្វីមួយដែល Mega ជួយយើងច្រើនក្នុងការធ្វើការ animate បន្ទាប់បន្សំងាយបែបនេះចំពោះ option sensitive ដូចជា text pattern ឬក៏ noise texture នេះគឺវាមានលក្ខណៈដូចគ្នានៅលើ color gradient និង checkbox ដែរក៏ប៉ុន្តែគាត់នៅថាវាមានរូបភាពផ្សេងៗគ្នាតែប៉ុណ្ណោះហើយនៅចំណែក option នីមួយៗគឺតែវាមាន property របស់វាចំពោះ text patterntest pattern នេះជាទូទៅយ៉ាងច្រើនតែឃើញនៅលើទូរទស្សន៍នៅពេលដែលវាដាច់ប៉ុស្តិ៍ឬក៏អ្វីនេះគឺច្រើនគឺច្រើនតែយកវាទៅប្រើនៅពេលដែលវានាំមុខវីដេអូមកថាមុនពេលដែលចូលទៅដល់វីដេអូឬក៏ចូលដល់អ្វីគឺតែងតែយកវាទៅដាក់នៅពីមុខសិនណាទៅដាក់ពីមុខសិនដើម្បីឲ្យអ្នកទស្សនារងចាំមើលនៅក្នុងនោះវាមានទៅតាមប្រភេទរបស់ទូរទស្សន៍ដែរវាមានដូចជា color bar ប៉ាល់មានជា color bar anti-IC ចឹងហើយយើងអាច click យកវាទៅដាក់ពីមុខវីដេអូរបស់យើងសិនចឹងក្នុងនោះគឺមានប្រភេទរបស់វាអញ្ចឹងដែរណាវាមានជាប្រភេទទៅតាមប្រភេទរបស់វាហើយជាទំហំនេះគឺដូចគ្នាតែនឹងទំហំរបស់ project នេះគឺជា theoretical នេះគឺជាប្រវែងប្រវែងរបស់ clip តាមប្រមាណគិតជាtheoretical ណាអាចឃើញនៅក្នុងនេះឥឡូវនេះយើងសុំចូលមកកាន់ចំណុចដែលសំខាន់បំផុតនោះគឺ credit roll ណាក្នុងការធ្វើជាកុនឬធ្វើជាឯកសារអ្វីមួយនោះគឺទូទៅគឺចាំបាច់ត្រូវតែប្រើ credit rule ដើម្បីបញ្ជាក់អំពីអ្នកផលិតឬក៏តួសម្ដែងអ្វីដែលមាននៅក្នុងខ្សែវីដេអូជាចំពោះ credit rule នេះដូចគ្នាគឺយើងចុចទៅលើវារួចយើងជ្រើសរើសយកប្រភេទណាមួយដែលយើងគិតថាវាសមរម្យសម្រាប់យើងចុចហើយយើងទាញយកទៅដាក់លើ track ដែលយើងបានរៀបរួចហើយណាទៅទៅហើយពេលនោះ property របស់វាក៏ display មកដូចជា property របស់ gradient color ឬក៏ text pattern ចឹងដែរក៏ប៉ុន្តែនៅក្នុង credit tool វាមានលក្ខណៈសញ្ញាបន្តិចហើយចំពោះខាងលើនេះគឺដូចគ្នាគឺជា frame size ហើយនឹងប្រវែងក្រៃគឺជា theoretical ចររបស់ credit roll នៅផ្នែក credit text នៅផ្នែក credit text នេះគឺវាបែងចែកចេញជា4ក្នុងនោះវាមានជា title text វាមានជា sub text មានជាitem lab ឬក៏ item line ហ្នឹងទៅវាអាស្រ័យទៅលើយើងថាតើយើងចង់ដាក់យ៉ាងម៉េចទៅលើ title នេះយើងអាចកែវាបានតែគ្រាន់តែ double click ទៅលើវារួចយើងអាចសរសេរណាយើងអាចសរសេរឬក៏លុបបានដូចគ្នានៅក្នុងនេះយើងអាចដូរបាន
យើងអាចដូរចែកទៅជា column ឬក៏ជាអ្វីទៅតាមតម្រូវការរបស់យើងហើយចំពោះ text របស់យើងនេះក៏យើងអាចធ្វើការផ្លាស់ប្ដូរ font ឬក៏ color បានដែរហើយយើងចូលមកគឺការរបស់ផ្លាស់ប្ដូរ font ឬក៏ទំហំនៃ font ឬក៏ពណ៌ font នៅត្រង់នេះយើងអាចធ្វើការផ្លាស់ប្ដូរបានណាយើងអាចយកជា bold ឬក៏ជា italic ឬក៏ cut the control ឬ custom គឺអាស្រ័យទៅលើយើងអាយប៊ូតុងតតេមួយនេះយើងឃើញមានពាក្យសរសេរថាជា insert text here បើសិនជាចំនួននេះវាមិនគ្រប់គ្រាន់ក្នុងការសរសេររបស់យើងយើងអាច add time ណាក្នុងនេះវាមានចែកចេញជា3ប្រភេទវាមានចេញជា title head title text sub item text និង item ធម្មតារបស់យើងអញ្ចឹងតើយើងចង់ add ប្រភេទមួយណាយើងគ្រាន់តែ click ទៅលើវាទៅពេលនោះយើងនឹងមានប្រភេទនឹងកើតឡើងហើយបន្ទាប់មកយើងអាចសរសេរអក្សរបានហើយបើសិនជាយើងចង់លុបយើងគ្រាន់តែ click ទៅលើវាយើងចុច button delete ណាពេលនោះវានឹងបាត់ទៅវិញចំណែកនៅខាងនេះខាងនេះគឺជា property របស់ credit rule តែម្ដងនៅក្នុងហ្នឹងវាមានជាប្រភេទរបស់ effect ដែលក្នុងនោះយើងជ្រើសរើសយកពាក្យថា scrolling credit ពួកយើងចង់ឲ្យ text នោះវាហោះឡើងទៅលើហោះឡើងទៅលើនៅក្នុង scrolling direction វាមានប្រភេទជាពីក្រោមឡើងទៅលើពីលើចុះមកក្រោមឥឡូវនេះយើងជ្រើសរើសពីក្រោមឡើងទៅលើគឺ up forward គឺ up forward ចំណែក ref light នេះគឺជាយើងអាចហៅថាជាpace up ឬក៏ជា margin របស់ credit tool បានថាយើងកាត់ចេញពី space របស់ screen ប្រមាណណាខាងឆ្វេងប្រមាណខាងស្ដាំប្រមាណអញ្ចឹងឥឡូវនេះយើងអាចតេស្តមើលទៅលើ credit text របស់យើងតើវាដើរក្នុងលក្ខណៈយ៉ាងម៉េចណាយើង press space bar មកយើងមើលទៅលើយើងមើលទៅលើ preview video យើងឃើញថាតិចយើងចាប់ដើមខុសឡើងយ៉ាងដូចនេះឥឡូវដើម្បីធ្វើការកែប្រែទៅលើ credit tool នេះយើងគឺយើងចូលមកកាន់ icon មួយនេះដាក់ថា generate media ហើយពេលនេះយើងអាចចូលត្រឡប់មកកាន់ generate media property វិញអាចធ្វើការផ្លាស់ប្ដូរកែប្រែវាបាននៅត្រង់ effect នេះយើងមានចំណុចមួយទៀតដែលយើងអាចត្រូវរើសគឺនោះគឺ time sequence time sequence វាមិនដូចជា credit roll ទេ scrolling credit ទេគឺវាមានលក្ខណៈខុសគ្នាគឺ text វានៅនឹងមួយកន្លែងក៏ប៉ុន្តែគ្រាន់តែវាមានជា effect ឧទាហរណ៍ថា text ហ្នឹងអាចចាប់ដើមឡើងដោយ fade in និងបញ្ចប់ទៅវិញដោយ fade out ឬក៏ចាប់ឡើងដោយចូលពីខាងឆ្វេងរួចបញ្ចប់ទៅដោយ fade out អញ្ចឹងយើងមើល text ហ្នឹងគឺនៅលក្ខណៈដដែលក៏ប៉ុន្តែការឡើងរបស់វាគឺវា fly ចេញណា in នេះគឺយើងចាប់ដើមហើយចូលហើយបញ្ចប់ទៅវិញអៅយើងនេះគឺមានលក្ខណៈជា fade ណាជា fade បាត់ចឹងតែម្ដងអានេះគឺវាមិន scroll ទេគឺវានៅនឹងនេះនៅនឹងមួយទៀតយើងនឹងសម្ដែងទៅលើការដែលយើងត្រូវការយកតិចមកសរសេរទៅលើវីដេអូជាក្នុងនេះវាមានតិចច្រើនប្រភេទវាអាស្រ័យទៅលើថាតើយើងចង់បានតិចប្រភេទណាយើងចង់បានជាប្រភេទតិចដែលគេមាន sample រួចទៅហើយយ៉ាងដូចនេះឬក៏យ៉ាងម៉េចគឺវាអាស្រ័យទៅលើយើងនេះគឺជាតិចដែលមាន sample រួចទៅហើយគឺវាមានទាំង drop shadow វាមានជា outline ដូចដែលយើងបានឃើញនេះប៉ុន្តែបើសិនជាយើងគ្រាន់តែចង់យកតិចធម្មតាទៅសរសេររួចហើយយើងចាំដើមធ្វើការ edit ទៅលើវាជាពេលក្រោយនេះគឺយើងយកពាក្យថាតិចយើងចុចវាឲ្យជាប់ណាយើងយកថា default text រួចយើងទាញយកទៅដាក់ពីលើវីដេអូពេលនេះយើងអាចធ្វើការកែប្រែទៅលើតិចរបស់យើងបានណាយើងអាចធ្វើការកែប្រែលើតិចរបស់យើងបានឧទាហរណ៍ខ្ញុំសរសេរពាក្យថា training អញ្ចឹងតែ training ខ្ញុំអាចដូរ font ឬក៏ទំហំទៅតាមអ្វីដែរហើយយើងគិតថាវាសមគួរតានៅក្នុងនេះយើងមានពាក្យថា placement នេះគឺជាទីតាំងរបស់តិចទីតាំងរបស់តិចបើសិនជាយើងចូលមកកន្លែងនេះយើងនឹងឃើញមានទីតាំងជាច្រើននៅក្នុងនោះវាមានជា center left បើថាកណ្ដាលប៉ុន្តែខិតទៅខាងឆ្វេងណាខិតទៅខាងឆ្វេងវាមានកណ្ដាលខិតទៅខាងស្ដាំវាមាននៅចំកណ្ដាលតែម្ដងខាងក្រោមខាងឆ្វេងខាងក្រោមកណ្ដាលអញ្ចឹងទៅហើយវាអាស្រ័យទៅលើទីតាំងរបស់យើងដូចជាតិចក្រៅអូខេអញ្ចឹងយើងយកជាខាងក្រោមប៉ុន្តែយ៉ាងម៉េចកណ្ដាលណានេះគឺជាតិចក្រៅអូខេដែលគេនិយមប្រើប៉ុន្តែបើសិនបើយើងមិនរើសរបបទីនេះទេយើងអាចយកមករបស់យើងទៅស្លេចនៅលើតិចនេះរួចហើយយើងបំលាស់ទីទៅតាមទីតាំងដែលយើងចង់បានណា
យើងអាចមើលបាននៅលើអាប់ស៊ីនិងអត់អានេអិចអីក្រៃនេះគឺជាទីតាំងដែលតិចយើងស្ថិតនៅនេះគឺជា frame ជា limit កំណត់របស់តិចតែយើងមិនអាចចេញក្រៅនេះបានទេគណៈយើងចេញក្រៅ frame នេះគឺតិចនឹងបាត់ហើយនៅពេលយើងលេងនៅលើវីដេអូបន្តមកទៀតចូលទៅកាន់ property property នេះគឺជាproperty របស់តិចតែម្ដងក្នុងនោះវាមានជាពណ៌វាមានជា foreground វាមានជា tracking វាមានជា scaling មានជា leading a tracking នេះគឺសំដៅទៅលើកម្រិតរវាង character មួយទៅ character មួយគណៈយើងបង្រីកធំអញ្ចឹងបានថាតិចរបស់យើងគឺចាប់ដើម clear ណាយើងចូលមកមើលទៅលើនេះវាចាប់ដើមវា clear clear ចេញពីគ្នាហើយ scale នេះគឺជាទំហំរបស់តិចយើងអាចបង្រីកឬក៏បង្រួមរបស់បានអរបង្រីកបង្រួមតិចនេះបានហើយនៅក្នុង property នេះមួយនេះស៊ីយើងសពតែអាច animate បានណាយើងសពតែអាច animate បានហើយការកំណត់ទៅលើ key frame ថាចំណុចនេះយើងចង់ឲ្យវាទូចឹងទៅណាពីមុនមកធំមកត្រង់ចំណុចនេះគឺទូចអាច animate បានហើយចំណុច leading នេះគឺសំដៅទៅលើ space រវាងតាច់ពីបន្ទាត់មួយទៅបន្ទាត់មួយណាអានេះគឺជាពណ៌យើងចូលមកកាន់ effect នៅលើ effect នេះវាមានជាប្រភេទ draw outline និង drop shadow នៅក្នុងនេះយើងអាចជ្រើសរើសយកបន្ទាត់ខាងក្រៅរបស់តិចជាពណ៌ណាមួយដែលយើងគិតថាស្អាតហើយថាពណ៌ទឹកបិចឬក៏ពណ៌ឯផ្សេងទៅយើងអាចរើសជាស្រមោលរបស់តិចនៅក្នុងនេះក្នុង drop shadow នៅក្នុង drop shadow នេះវាមានជា filter នេះគឺសំដៅទៅលើភាពស្រទន់នៃស្រមោលយើងថាយើងយកដិតច្បាស់ឬក៏យើងយកជាព្រាបៗបើយើងចង់យកដិតច្បាស់យើងទាញfilter នេះឲ្យវាតូចមកពេលនោះយើងនឹងឃើញស្រមោលណាដិតច្បាស់ណាទៅតាមអ្វីដែលយើងចង់បានអានេះក៏ដូចគ្នាណា outline យើងចង់ឲ្យច្បាស់ឬក៏ចង់ឲ្យព្រាបៗទំហំបន្ទាត់យើងយកប្រមាណគឺអាស្រ័យទៅលើយើងចង់បានបន្ទាប់មកយើងអូខេមកនេះយើងនឹងឃើញនៅតិចយើងកាន់តែច្បាស់នេះគឺចិត្តតិចរបស់យើងចិត្តតិចរបស់យើងយើងអាចឃើញនេះយើងអាច play មើលតាមត្រង់នេះយើងមានលេងជា drop shadow ជា outline របស់តិចយើង display មើលបានចាំវាហោះហើរបានអាចចូលមកធ្វើការ effect ធ្វើការធ្វើ motion ហោះចេញពីឆ្វេងចូលដល់ស្ដាំបានគឺអាស្រ័យទៅលើយើង